គូឲ្យរន្ធត់ណាស់ម្ចាស់អាងក្រពើដើរហាត់ប្រានសុកសុករអល់ជើងធ្លាក់ចូលអាងក្រពើផ្អើលទាំងព្រឹកបើតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានហេតុការដល់រន្ធត់មួយបានកើតឡើងទាំងព្រឹកព្រលឹមខណៈបុរសម្នាក់ដែលជាម្ចាស់អាជីវកម្មអាងក្រពើបានរអល់ជើងចូលក្នុងអាងក្រពើហើយក៏ត្រូវវងក្រពើខ្លួនឯងនាំគ្នាត្របាក់ខំបរោះរងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីម៉ោង 5:30 នាទីព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2023ស្ថិតនៅបរិវេណក្រោយផ្ទះរបស់ជនរងគ្រោះក្នុងភូមិពោបន្ទាជ័យសង្កាត់សៀមរាបក្រុងសៀមរាបសេចក្តីរាយការណ៍បន្តថាជនរងគ្រោះខាងលើមានឈ្មោះលូនណាំភេទប្រុសអាយុ70ឆ្នាំមុខរបរម្ចាស់កសិដ្ឋានចិញ្ចឹមក្រពើនិងជាគណៈកម្មការវត្តពោបន្ទាជ័យរស់នៅក្នុងភូមិពោបន្ទាជ័យសង្កាត់សៀមរាបបើតាមប្រភពពីប្រជាពលរដ្ឋដែលឃើញហេតុការណ៍នោះបាននិយាយថាមុនពេលកើតហេតុពួកគាត់ទាំងពីរនាក់ប្តីប្រពន្ធនាំគ្នាដើរហាត់ប្រាណនៅលើអាងចិញ្ចឹមក្រពើដូចសពមួយដងខណៈពេលនោះប្រពន្ធរបស់គាត់ចុះទៅមុននៅសល់តែគាត់បុរសជនរងគ្រោះបានយកឫស្សីមកចាក់នៅលើសត្វក្រពើប្រហែលវាកំពុងតែពងស្រាប់តែបាក់ដងឫស្សីនោះហាក់ដូចជាធ្វើឲ្យវាខឹងក្រពើក៏ខំប្រវីក្រវ៉ាត់ឫស្សីនោះតែម្ដងបណ្ដាលឲ្យបុរសជនរងគ្រោះរអិលជើងធ្លាក់ចូលក្នុងអាងពួកវាហើយស្មានតែជាចំណីក៏នាំគ្នាទុះមកខំបោកធ្វើឲ្យបាក់ដៃទាំងសងខាងភ្លាយពវៀននិងខ្ទេចក្បាលស្លាប់ភ្លាមភ្លាមមួយរំពេចប្រភពដដែលបន្តថាបន្ទាប់ពីសត្វក្រពើខំបោកជនរងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនោះពួកគាត់នៅជិតខាងក៏បានស្រែកឆោឡោទៅប្រពន្ធកូនជនរងគ្រោះនាំគ្នាយកដំបងមកវាយដេញសត្វក្រពើនោះចេញដើម្បីរំដោះយកសាកសពជនរងគ្រោះមកដាក់ក្នុងផ្ទះរួចរៀបចំធ្វើបុណ្យតាមប្រពៃណីបើតាមប្រភពពីសមត្ថកិច្ចមូលដ្ឋានបានបញ្ជាក់ថាក្រុមគ្រួសារជនរងគ្រោះមិនអាចសុំធ្វើរបាយការណ៍ជូនថ្នាក់លើបានទេដោយសារដីរបស់គាត់មានកើតអីទេនោះជាកំហុសរបស់គាត់តែប៉ុណ្ណោះហើយចំពោះមូលហេតុគឺមកពីជនរងគ្រោះយកឫស្សីទៅចាក់វាខណៈវាកំពុងតែពងក៏ធ្វើឲ្យវាខឹងខ្លាំងក៏ខំក្រវីក្រវ៉ាត់បណ្ដាលឲ្យជនរងគ្រោះរអិលជើងធ្លាក់ចូលក្នុងអាងហើយវងក្រពើក៏នាំគ្នាខំបោកផ្លាប់ភ្លាមភ្លាមតែម្ដងគូបញ្ជាក់ផងដែរថានៅផ្ទះរបស់ជនរងគ្រោះគឺមានអាងក្រពើប្រមាណជាង20អាងនិងមានក្រពើធំធំប្រហែល1000ក្បាលឯណោះនេះបើតាមការឲ្យដឹងពីកូនចៅរបស់ជនរងគ្រោះនៅកន្លែងកើតហេតុបច្ចុប្បន្នសពជនរងគ្រោះត្រូវបានក្រុមគ្រួសារកំពុងរៀបចំធ្វើបុណ្យតាមប្រពៃណីនៅគេហដ្ឋានរបស់ជនរងគ្រោះផងដែរ